ព័ត៌មានដែលរដ្ឋមនីកាសមាជិកប្រសិទ្ធិអាមេរិកដាក់អសានវិទ្យាឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងលោកកឹមសុខាត្រឹមថ្ងៃ9វិច្ឆិកាលោកផៃស៊ីផានថាកម្ពុជាមិនចាប់អារម្មណ៍នឹងលិខិតចំហរបស់អង្គការអន្តរជាតិ53ស្ថាប័នក្រុមធំៗនៅលើពិភពលោកព្រួតគ្នាលោកបំរុងសមានការបុនិចនៅក្នុងក្រុងប្រទេសបង់ក្លាដេសទទួលជនភៀសខ្លួនជនជាតិភាគតិចរ៉ូហីងយ៉ាជិត1លានអ្នក សមាជិកប្រសិទ្ធិអាមេរិកដ៏មានឥទ្ធិពលម្នាក់បានដាក់អាសានវិទ្យឲ្យរដ្ឋាភិបាលក្រុងភ្នំពេញដោះលែងលោកកឹមសុខាប្រធានគណៈបកប្រឆាំងត្រឹមថ្ងៃទី9ខែវិច្ឆិកាខាងមុខនេះហើយបានមិនដូច្នេះទេសហភាពអាមេរិកនឹងស្នើឲ្យមានការចាត់វិធានការទៅលើមន្ត្រីរដ្ឋាភិបាលកម្ពុជាចំ1ចំនួនដោយហាមមិនឲ្យចូលទឹកដីអាមេរិកនោះទេនេះបើយោងតាមលិខិតចុះថ្ងៃទី21ដុល្លាររបស់លោក ប៉ុន្តែយ៉ាងណាក៏ដោយលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានចាត់ទុកលិខិតនេះថាគ្រាន់តែជាគណៈកម្មការសេវាកម្មកងទ័ពបញ្ញត្តិរដ្ឋបាលនិងគណៈកម្មការចម្រុះសេដ្ឋកិច្ចនៃព្រឹទ្ធសភាសហរដ្ឋអាមេរិកបានស្នើឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងមេដឹកនាំគណៈបកសង្គ្រោះជាតិលោកកឹមសុខានៅត្រឹមថ្ងៃទី9ខែវិច្ឆិកាខាងមុខនេះបើក្នុងករណីមិនដោះលែងទេនោះលោករួមជាមួយនឹងសហការីរប
ក្រុមតែជាការស្រមើស្រមៃប៉ុណ្ណោះលោកបានបន្ថែមថាកម្ពុជាក៏មិនព្រួយបារម្ភនោះដែរចំពោះការប្រមានដាក់ទណ្ឌកម្មមកលើមន្ត្រីរដ្ឋាភិបាលកម្ពុជាដោយការលើកឡើងនៅក្នុងលិខិតរបស់សមាជិកព្រឹទ្ធសភាអាមេរិកនោះនេះឡើយសូមបញ្ជាក់ថានេះមិនមែនជាប្រតិកម្មលើកទីមួយប្រឆាំងនឹងរដ្ឋាភិបាលទីក្រុងភ្នំពេញក្រោយពីការចាប់ខ្លួនប្រធានគណៈបកប្រឆាំងលោកកឹមសុខានោះទេខណៈដែលរដ្ឋាភិបាលកម្ពុជានៅតែអាងថាវិធ
กัมพูชีมันจับอารมณ์นั่งลิขิตจำฮอระบอองค์การอันตรายเจียจิงห้าสิบสามสถาบันได้สนาเอาสหประเทศในกิจกรมเปลี่ยนโครงการีก็ประชุมลางวินุตีตามระยะลิขิตจำฮอการพิจารณาเมื่อสมัยนี้องค์การอันตรายเจียบานอมพิวเนียร์เอาเมียนการก็ประชุมลางวิ่งได้ยื่นเตือนสถานภาพลัทธิประชาธิปไตยในขนมประเทศกัมพูชีปัจจุบันนี้ซึ่งเพียร์อาริกา การปิดการที่มาเผยใบคาโตลาขนมกากคู่มาเผยประมูลชนะในกิจกรมเปลี่ยนสันติภาพกรงปารีองค์การอันตรายจีประมาณ50ตามสถาบันบันทึกลิขิตจำฮอมวยจึงเรียบตึกการอักเกลิกาติกาองค์การสหประชาชาติหนึ่งสหประเทศในกิจกรมเปลี่ยนกรงปารีมาเผยใบโตลาชนะมีปอดประมูลในการสมุยคือประเทศอินโดนีเซียหนึ่งประเทศบารังตามระยะลิขิตจำฮอองค์การอันตรายจีบันอัมพิวนี้อเมียนกาก็ประชุมหลังเว้นในสันติสัญญากรงปารีสได้ไปกัมพูชีได้ยื่นตัวตามการลุกบำบัดลัทธิประชาธิปไตยระบอบรัฐบาล
ลูกภายสิพันเนี่ยน้องเปียตีสไดกากณะรอดมันใต้กัมพูเชียมันท้ายในทางไงที่มาเผยบุญคาตุลาท้ากัมพูเชียมันจับอารมณ์นึกมันเอาดับไล่เต้โดยซาตายข้อนึกในเตวิธีลูกบัญเจตธาตุในตีคือเมียนแต่กรมประชาสันติสกองการสหประชาชาติได้กลุ่มปุ่งจอบคุ้มในขนมปวนเทนิเกียในขนมคาตะบงขมุ่มกบาปรุงดันปฏิเวียดนามการปิดไงที่มาเผยใบคาตุลาลูกกรมสหบันอัมพีวิวอัสหะกุมอันตรายเชียร์จีบิเซ่ปฏิหัตเล็กไทยในเกตปรุงปิ้งสันติเพียบกรงปารีจุยจีบันต้อนดอกปฏิกรรมปุ
ដែលបានបញ្ជាឲ្យបណ្ដាប្រទេសជាហត្ថលេខីនៃកិច្ចព្រមព្រៀងក្រុងប៉ារីសប្រជុំឡើងវិញវាជារឿងហួសសម័យហើយធ្វើមិនកើតទេលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថានថារដ្ឋាភិបាលរបស់លោកកំពុងគោរពកិច្ចព្រមព្រៀងក្រុងប៉ារីសព្រោះកិច្ចព្រមព្រៀងនេះបានរលាយធាតចូលទៅក្នុងរដ្ឋធម្មនុញ្ញរបស់ប្រទេសកម្ពុជារួចទៅហើយ សេចក្តីស្នើច្បាប់ចំនួន4ស្ដីអំពីវិសោធនកម្មច្បាប់ស្ដីពីការបោះឆ្នោតដែលរួមមានការបែងចែកអាសនៈរបស់គណៈបកនយោបាយណាមួយដែលត្រូវបានរំលាយចោលឬក៏បោះបង់អាសនៈចោលផងនោះបានទៅដល់ដៃក្រុមប្រឹក្សាធម្មនុញ្ញហើយ បើយោងតាមសារព័ត៌មាននៅក្នុងស្រុកស្និទ្ធនឹងរដ្ឋាភិបាលដែលស្រង់សម្ដីមន្ត្រីរបស់ក្រុមប្រឹក្សាធម្មនុញ្ញឲ្យដឹងថានៅរសៀលថ្ងៃទី21នេះក្រុមប្រឹក្សាធម្មនុញ្ញនឹងបើកកិច្ចប្រជុំពិនិត្យនិងពិភាក្សាអំពីវិសោធនកម្មច្បាប់នេះមុននឹងដាក់ថ្វាយព្រះមហាក្សត្រ គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកថាគោជបបានចេញសេចក្តីសម្រេចប្រកាសទទួលស្គាល់ជាផ្លូវការគណៈបកប្រជាជនកម្ពុជានៅក្នុងការចុះបញ្ជីគណៈបកនយោបាយនិងបញ្ជីបេក្ខជនឈរឈ្មោះបោះឆ្នោតនៅក្នុងការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធភាពនីតិកាលទី4ឆ្នាំ2018លោកហងពុធានិងអ្នកនាំពាក្យគោជបពន្យល់អំពីការទទួលស្គាល់នេះថាសូមជម្រាបថាសម្រាប់ការបោះឆ្នោតជ្រើសតាំងដំណើររាជក្តី បោះឆ្នោតជ្រើសតាំងព្រឹទ្ធសភាក្តីគឺមានការប្រឆាំងច្បាស់លាស់ក្នុងការទទួលពាក្យបញ្ជីគណៈបកនិងតែកជនដើម្បីប្រកួតប្រជែងអញ្ចឹងគណៈបកណាលោកម៉ៅមុនគឺបានដាក់ទៅតំណិតថាមានឯកសារគ្រប់គ្រាន់ត្រឹមត្រូវអស់ហើយក៏ជបទទួលស្គាល់ចំណែកគណៈបកណាដែលលោកនៅមានការខ្វះខាតក៏ជបទទៅពេលវេលាដើម្បីឲ្យគណៈបកហ្នឹងរកបំពេញបន្ថែមបាទអញ្ចឹងការទទួលស្គាល់គឺក្នុងន័យនេះឯងបាទន័យថាគណៈបក គាត់បានយកឯកសារយកមកដាក់បាទដើម្បីធ្វើការប្រកួតប្រជែងក្នុងមានបញ្ជីគណៈបកនិងបញ្ជីរបស់បេក្ខជនបាទចានេះមានន័យថាគណៈបកប្រជាជនកម្ពុជាគាត់មានភាពស្របច្បាប់រួចទៅហើយនៅក្នុងការចូលរួមការបោះឆ្នោតនៅឆ្នាំ2018មិនថាអញ្ចឹងអីដំបាទនៅពេលដែលគយច្បបបានពិនិត្យឃើញស្របជាមួយនឹងច្បាប់និងនីតិវិធីដែលគយច្បបបាន កំណត់នឹងមានការប្រកាសផ្សព្វផ្សាយយ៉ាងទូលំទូលាយជាមុនហើយនោះគឺក៏ច្បាប់នឹងទទួលស្គាល់ហើយបាទមិនសម្ដៅទៅលើគណៈបកណាមួយនោះទេអានោះចុះចំពោះគណៈបកដល់ទីទៀតមិនទាន់មានការបំពេញបែបបទត្រឹមទៅលើគណៈបកប្រជាជនកម្ពុជាឬយ៉ាងណាបានជាមិនទាន់មានការទទួលស្គាល់ពីក៏ច្បាស់ចាបាទចំហនឹងការទទួលណាបាទឥឡូវហ្នឹងកំពុងនៅឯកសារផ្សេងៗទៀតបាទ លោកនាយរដ្ឋមន្ត្រីហ៊ុនសែនអមដោយមន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលកម្ពុជានិងទៅចូលរួមពិធីថ្វាយព្រះភ្លើងអតីតព្រះមហាក្សត្រថៃព្រះបាទភូមិបលអដុលយ៉ាដេតដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី26/6ខែតុលាឆ្នាំ2017នេះនៅឯទីក្រុងបាងកកប្រទេសថៃក្រសួងការបរទេសកម្ពុជានៅថ្ងៃទី21តុលានេះបានជូនព័ត៌មានថាការចូលរួមរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅក្នុងពិធីនេះគឺដើម្បីសម្ដែងនូវសមានចិត្តនិងម
យចំពោះព្រះវិញ្ញាណក្ខន្ធអតីតព្រះមហាក្សត្រថៃដែលបានសោយទីវង្គតនាថ្ងៃទី13ខែតុលាឆ្នាំ2016កន្លងទៅនេះ
ដើម្បីបង្ការនិងទប់ស្កាត់ការឆ្លងជំងឺអេដនៅក្នុងអាកាសប្រែរ៉ែពិធីបុណ្យអុំទូកនាដើមខែវិច្ឆិកាឆាប់ៗនេះអាជ្ញាធរជាប្រយុទ្ធនឹងជំងឺអេដបានត្រៀមស្រមនាម័យចំនួន3ម៉ឺនស្រោមដើម្បីចែកជូនដល់អត្តកថ្លៃនិងមានក្រុមធ្វើតេស្តឈាមចល័តដល់អត្តកថ្លៃជាច្រើនក្រុមនៅតាមសួនច្បារកន្លែងសាធារណៈនិងកន្លែងក្រុមកីឡាអុំទូកស្នាក់នៅក្រៅពីនេះក្រុមការងាររបស់អាជ្ញាធរជាប្រយុទ្ធនឹងជំងឺអេដក៏ន
ពីវិបត្តិជនភៀសខ្លួនរ៉ូហីងយ៉ាអគ្គរដ្ឋទូតបង់ក្លាដេសប្រចាំអង្គការសហប្រជាជាតិនៅឯទីក្រុងហ្សឺណែវបានថ្លែងនៅថ្ងៃច័ន្ទម្សិលមិញថាប្រទេសបង់ក្លាដេសបានទទួលជនភៀសខ្លួនជនជាតិទឹករ៉ូហីងយ៉ា 7 មិលានអ្នកដែលបានរត់គេចចេញពីអំពើហិង្សានៅភូមិមាសហើយលោកក៏បានរំលឹកដែរថាវាគឺជាស្ថានភាពមួយដែលមិនអាចទប់ទល់បានឡើយនៅបែនណេដេសជួនព័ត៌មានពិសាចាប់តាំងពីថ្ងៃទី23ខែសីហាមុនជនចំនួន 6សែននាក់បានឆ្លងកាត់ព្រំដែនរវាងភូមិមាសនិងបង់ក្លាដេសដើម្បីគេចចេញពីអំពើហិង្សារបស់កងទ័ពភូមិមាសដែលធ្វើការវាយលុករដ្ឋអារ៉ាខាន់ជាទីដែលសហគមន៍ជនជាតិភាគតិចរ៉ូហីងយ៉ាកាន់សាសនាអ៊ីស្លាមរស់នៅកងទ័ពភូមិម
ដែលបានសោយទីវង្គត់នាថ្ងៃទី16ខែមិថុនាឆ្នាំ2023ដែលបានចូលរួមក្នុងការប្រជុំអង្គការសហប្រជាជាតិដើម្បីសម្រេចចិត្តដាក់ចេញនូវយុទ្ធសាស្ត្រការទូតរបស់យោធាភូមានេះត្រូវបានអង្គការសហប្រជាជាតិវាយតម្លៃថាកងទ័ពភូមាកំពុងធ្វើនយោបាយបោសសម្អាតជនជាតិភាគតិចរ៉ូហីងយ៉ា លោកឈាមីអាសានអាយដាការតូតបង់ការដេសប្រចាំអង្គការសហប្រជាជាតិនៅទីក្រុងហ្សឺណែវបានថ្លែងបញ្ជាក់នៅនាឱកាសនេះសម័យប្រជុំរបស់ក្រុមប្រទេសដែលជាម្ចាស់ជំនួយថាការពីខ្លួននៃជនជាតិភាគតិចរ៉ូហីងយ៉ានេះគឺជាការចាក់ចែងដ៏ធំសម្បំផុតពីប្រទេសតែមួយគត់ចាប់តាំងពីអំពើប្រល័យពូជសាសន៍នៅប្រទេសរ៉ុនដាក្នុងឆ្នាំ1996 លោកបានគូបញ្ជាក់ទៀតថាជនភៀសខ្លួនរ៉ូហីងយ៉ានៅតែបន្តភៀសខ្លួនចូលមកកាន់ប្រទេសបង់ក្លាដេសជារៀងរាល់ថ្ងៃបើទោះបីជាមានអ្នកខ្លះអះអាងផ្ទុយស្រឡះក៏ដោយក្តីក៏អង្គហ៊ុនសានរដ្ឋអារ៉ាកាន់នៅមិនទាន់បានបិទបញ្ចប់ឡើយក្នុងពេលនេះរដ្ឋមន្ត្រីក្រសួងហត្ថលេខាបង់ក្លាដេសកំពុងស្ថិតនៅក្នុងទីក្រុងរ៉ងគូនដើម្បីធ្វើការពិគ្រោះគ្នារោគដំណោះស្រាយជាប់លាប់មួយនៅក្នុងវិបត្តិជនភៀសខ្ល
ជនជាតិភាគតិចរូហីងយ៉ាគឺជាជនអន្តរប្រវេសន៍ខុសច្បាប់មកពីប្រទេសបង់ក្លាដេសការបដិសេធយ៉ាងជាក់ស្ដែងនៅអត្តសញ្ញាណជនជាតិភាគតិចរូហីងយ៉ានេះនៅតែជាឧបសគ្គដ៏ចម្បងមួយនេះជាការគូសបញ្ជាក់បន្ថែមរបស់លោកអាសានៅថ្ងៃច័ន្ទម្សិលមិញសន្និសីទអន្តរជាតិមួយបានបើកនៅទីក្រុងហ្សឺណែវដើម្បីធ្វើការអង្គាមូនីធីដើម្បីយកទៅជួយដល់ជនភៀសខ្លួនរូហីងយ៉ាប្រមាណជាប្រាំបួនសែននាក់នៅក្នុងប្រទេសបង់ក្ល
ពីមូលដ្ឋាននៅភូមិមាននិងក្រុមមន្ត្រីណាដែលពាក់ព័ន្ធនៅក្នុងអំពើហិង្សាប្រឆាំងនឹងជនមូស្លីមរ៉ូហីងយ៉ាជនមូស្លីមរ៉ូហីងយ៉ាជាច្រើនអ្នកដែលបានបង្ខំចិត្តភៀសខ្លួនទៅកាន់បង់ក្លាដេសដើម្បីគេចចេញពីអំពើហិង្សាអ្នកនាំពាក្យក្រសួងការបរទេសសហរដ្ឋអាមេរិកបានថ្លែងថា យើងសូមបង្ហាញការព្រួយបារម្ភជាខ្លាំងជុំវិញព្រឹត្តិការណ៍ដែលកើតមានឡើងនៅរដ្ឋដាខិននិងអំពើហិង្សារំលោភសិទ្ធិជនជាតិរ៉ូហីងយ៉ាវាជាការចាំបាច់ដែលបុគ្គលឬក៏ស្ថាប័ននានាត្រូវតែទទួលខុសត្រូវចំពោះអំពើខុសឃើញនេះ ក្រៅពីបានប្រកាសលែងឲ្យមានរថយន្តប្រើសាំងមសុទ្ធបើកបរនៅក្នុងក្រុងនិងនៅឆ្នាំ2030អភិបាលក្រុងធំៗហៅកាថាសេ43ដែលជាអង្គការតំណាងឲ្យក្រុងធំៗចំនួន61នៅលើលោកបានសន្យារួមគ្នានៅថ្ងៃច័ន្ទទី28មិថុនាថានឹងចាត់វិធានការគោរពកិច្ចព្រមព្រៀងអាកាសធាតុក្រុងប៉ារីសឆ្នាំ2015និងសន្យាប្រែក្លាយក្រុងរបស់ពួកគេទៅជាតំបន់ដែលគ្មានការបញ្ចេញឧស្ម័នពុលកាបូនិកអ៊ីនសុកមិនជួនព័ត៌មានពិសា អភិបាលក្រុងប៉ារីនិងសមាភិកីក្រុងឡុងបាសេឡូនម៉ាឌ្រីតវែនខូវើមិចស៊ីកូកូផេនហាហ្កឺលើកាប់លូសអង់ជេលេសអូក្លែនមីឡង់លាក់និងលាក់បានសន្យាប្រែក្លាយដែនដីក្រុងធំធំទាំងអស់គីនោះឲ្យទៅជាតំបន់មានបរិស្ថានល្អក្រុងស្អាតខ្យល់បរិសុទ្ធនិងពិសេសគ្មានធម្មពលចំហាយចំណែកឯអភិបាលក្រុងលូសអង់ជេលេសបានអះអាងថាក្រុងរបស់អាមេរិកជិតបួនរយបានសន្យាគោរពកិច្ចព្រមព្រៀង
អាកាសធាតុក្រុងប៉ារីជានិច្ចបាទទោះបីជាប្រធានាធិបតីចង់ដកខ្លួនចេញក៏ដោយនៅក្នុងជំនួបកម្ពុជាប្រចាំឆ្នាំអភិបាលក្រុងធំៗទាំង12ដែលតំណាងឲ្យក្រុមធំជាងគេបំផុតនៅលើពិភពលោកបានសន្យាព្រមព្រៀងគ្នាចាប់ពីឆ្នាំ2030ទៅឲ្យក្រុងរបស់ពួកគេមួយភាគធំក្លាយទៅជាតំបន់គ្មានការបញ្ចេញឧស្ម័ន ពលកាបូណេតេមានន័យថាគ្រប់រថយន្តប្រើប្រាស់ប្រេងសាំងនិងម៉ាស៊ូតនឹងត្រូវហាមឃាត់ដោយអនុញ្ញាតឲ្យមានតែការប្រើរថយន្តដើរដោយថាមពលអគ្គិសនីតែប៉ុណ្ណោះដើម្បីសម្រេចកម្មវត្ថុនេះបានក្រុងនីមួយៗបានសន្យាសម្រួលឲ្យមានការប្រើប្រាស់មធ្យោបាយធ្វើដំណើររួមមធ្យោបាយធ្វើដំណើរដោយកង់និងការដើរក្រុងហាត់លេខីខ្លះដោយយ៉ាងប៉ារីមិចស៊ីកូម៉ាឌ្រីតឬក៏អាថែនមិនរងចាំសេចក្តីថ្លែងការណ៍នេះទេទើបបញ្ចេញសកម្ម
ตั้งแต่ปีឆ្នាំ2025ទៅចំណែកក្រុងឡុងនឹងមានឡងវិញបានសម្រេចរឹតបន្តឹងកាន់តែខ្លាំងបន្ថែមទៀតដោយដាក់រំលងយកពន្ធរាល់គ្រប់យានយន្តដែលចង់ចូលក្រុងយានយន្តចាស់ផលិតមុនឆ្នាំ2600ហួបបឋានបរិស្ថាននិងត្រូវបងពិន័យបន្ថែមជាប្រាក់ក្នុងមួយថ្ងៃមួយថ្ងៃទៀតផង សូមបញ្ជាក់ថាទីក្រុងធំៗនៅលើពិភពលោកប្រមាណ7500មានទំនួលខុសត្រូវដល់ទៅ60%នៃកម្លាំងសេដ្ឋកិច្ចពិភពលោកតែក៏ជាតំណាងឲ្យ50%នៃការបញ្ចេញឧស្ម័នពុលកាបូនិកបំពុលបរិស្ថានលើពិភពលោកដែរពីពេលនេះដល់ឆ្នាំ2030ប្រសិនបើគ្មានចំណាត់ការទប់ស្កាត់ទេ យមជាព័ត៌មានអន្តរជាតិនិយាយអំពីហ្វីលីពីនអូស្ត្រាលីអូស្ត្រាលីនៅថ្ងៃគ្នេះបានប្រកាសថានឹងបណ្ដុះបណ្ដាលទាហានហ្វីលីពីនដើម្បីប្រយុទ្ធប្រឆាំងនឹងការរីកដុះដាលនៃក្រុមជនយុទ្ធអ៊ីស្លាមបន្ទាប់ពីហ្វីលីពីនបានធ្វើសង្គ្រាមអស់ជាច្រើនខែកំចាត់ក្រុមដែលមានភក្តីភាពជាមួយនឹងអង្គការរដ្ឋអ៊ីស្លាមទីក្រុងកាមេរ៉ាបានផ្ដល់ជំនួយដល់ទីក្រុងម៉ានីលដើម្បីប្រយុទ្ធនឹងក្រុមជនយុទ្ធអ៊ី
ដែលបានប្រកាសរបស់រដ្ឋមន្ត្រីការពារជាតិហ្វីលីពីនកាលពីថ្ងៃច័ន្ទដែលឲ្យដឹងដែលថាសង្គ្រាមមួយនេះបានសម្លាប់មនុស្សអស់ 1,100 នាក់ វិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកនាងជាទីគោរពលោកអ្នកកំពុងស្ដាប់កម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់វិទ្យុបារាំងត្រជាតិ RFI ហើយជាបន្តទៅទៀតនេះលោកអ្នកបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលនៅក្នុងនោះរួមមានដំបូងគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃនៅថ្ងៃនេះអឹងមុនថោសូមលើកឡើងអំពីចតាសមាជិកប្រជាឆាំងនៅតែរឹងមាំឬក៏ទន់ជាយបន្តពីមានការអំពាវនាវឲ្យចុះចូល បន្តមកគឺជានីតិទេសនាព្រឹត្តិការណ៍ពិភពលោកមុំពិសីសូមលើកឡើងអំពីអង្គការរដ្ឋអ៊ីស្លាមអធិបតីគួតគឺជាប្រភេទថ្មីនៃកម្ដៅវិបត្តិនៃដើមវពាហើយបន្តមកលោកអ្នកបានស្ដាប់នីតិទេសនាសារព័ត៌មានរៀបចំជូនដោយអេងគីមហុងហើយចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងគឺជានីតិអសរសិល្ប៍ខ្មែររៀបចំឡើងដោយបណ្ឌិតកអុននៅថ្ងៃនេះបណ្ឌិតកអុនសូមនិយាយអំពីរឿងបច្ចតារឬចៅពពេច ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ លោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃអាទិត្យបានប្រកាសឲ្យមន្ត្រីគណៈបកប្រឆាំងដែលជាប់ឆ្នោតក្នុងប្រសាគមសង្កាត់ចោះចូលជាមួយនឹងគណៈបកកណ្ដាលអំណាចប្រសិនជាពួកគេចង់រក្សាដំណែងឲ្យនៅដដែលនៅពេលដែលគណៈបកសង្គមជាតិត្រូវបានរំលាយប៉ុន្តែមន្ត្រីជាន់ខ្ពស់បកប្រឆាំងនិងមន្ត្រីសង្គមស៊ីវិលមួយចំនួនចាត់ទុកថាការអំពាវនាវនេះគឺជាយុទ្ធសាស្ត្រដដែលហើយថាមិនសូវមានប្រសិទ្ធភាពនោះទេតើតានេះ
đời kia mà đằng ấy thì cả này đời kia nó vô bái xin ra để theo thoát thơ trấm cả cắt tục thiên sổng phòn luôn chia ta mọc cả còn đại cầm lăng không ai cả hôm chặt á hắn ơi ông giáo cứ ra xa chẳng hóa à lời khi ông sông phát âm mê khung cháy sẵn cắt ra bó sông cổ chiếc rứ sở tục rứ sở ma chức ra bó sông cổ chiếc bà mẹ chân ra xa chỉ là cháy sẵn cắt chỉ mê khung to để giết nè có đôi chứ việc màu chốt cả đang tạm gì chuyên tới và to tới nếu cứ chỉ cả ông biểu nếu là bỏ lộ hôn sái nụ khăn ông thần nạ chỉ bật thiên cả nạp bác căn ẩm nạch
ជាមួយគ្នានេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបដិសេធថាការប្រកាសនេះមិនមែនជាការទិញដូរនោះទេគណៈបករបស់អ្នករលាយហើយអ្នកមិនអាចនៅធ្វើមិនឃុំចៅសង្កាត់ឬជទប់ឬសមាជិកក្រុមប្រឹក្សាបានទៀតទេក៏ប៉ុន្តែនៅពេលដែលបកអ្នករលាយអ្នកចង់ទៅតាមបកក៏ចង់ទៅប៉ុន្តែបើអ្នកចង់នៅធ្វើមិនឃុំអ្នកប្រកាសចាកចេញ ปีกนักปะน้องดาเกลุมเลยให้ตัวไปมันประกาศโควิดฮาดเลยตอนนั้นประกาศช่องส่งโจลกนักปะยืนจังเตยยืนเรียกช่อมจีชมัวลางไว้บักน้องโกตาชอบเจียใจสกัดหรือไม่คุ้มในนั้นทำรองได้กับมือเบิ่มตรุลอะไรซ้อมรัวปะหรือซ้อมรัวครูนายกัดเบอร์เดอร์ไม่ครูนายเชื่อมเบอร์ขวดไอ้คำท้าช่องติงโดอาทิ แต่ลุงเลยเฟรนกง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 พรจะล้ำอ่ะพอได้นะขยมกรอนแต่ปนอลหอบกะบางเพื่อสำหรับบองปูนพอบองปูนมาจำนวนอ๋อลุยฉันนะแต่มาบ้านเพื่อใจสังเกตบ้านเพื่อไปคุ้มเนี่ยประเทศใดตีกันนักการมติการประเทศบัตรกันนักปะสังกูเชียดโลกมั่งลีวันจัดตกทางยุติศาสตร์บอกประมุขรัฐบาลเหมือนเมนเจริญทำไมอยู่เต้ให้โลกไทยยุติศาสตร์นี้เหมือนเศร้าเมียนประเสริฐเพียบหนุ่มเลย นุ่งคนยกคนทาเอาไว้ได้ยืนแต่งติดชุดเตี้ยนุ่งนิ่มยืนคณะปะช้างคือยืนกลองกับชราอยู่ที่กลางมหาดิฉันประจำจุดประจำนาฬิกาคณะปะสังกูชีดโดยจีนบินปฏิสัตว์ตุกรามหายยังชี้แจงทางก่อนนั่งติดชาลนาอัลปันอัลปัมหายชีวิตเสกก่อนตัวไปเชียร์ก่อนบานเรือจะเจงตื้อก่อนมีนมูลละหายตัวก่อนไอ ก่อนมีนสมพิษตะไว้มวยหมกเลยก่อนก่อนไปลุงชัดนั่งหลับนอนกระเตะบอกก่อนก่อนเลยชิมวยนั่งเนี่ยนางฮาจิต่อไปเลยดูสิเนี่ยวิธีนี้ยังคิดหาอับสมิ่งเป็นสมบัติเดียบมันมีนเป็นสมบัติเดียบเพลียมเพลียมมันต่อไปมีนกลางเปลี่ยวเนื้อระบบหลุดหุ่นแสนก่อนมีนนำนางเรียกมันเนี่ยระบบขนาดปะสังกูเชียดคือหลกล่องบุญนี้บานประกาศโจโจชิมวยขนาดปะประชิดจนกัมพูชีให้บานบริห้าประเทศขนาดปะสังกูเชียดหลกกำศข้าท่าจิตจนกบฏเชียด ก็เป็นตายลงมาวันนี้วันอ่างท้าลงบนนี้มันตอนบานดาลิขัดส่งเรียนไล่หมกดอกคณะปะสังกูเชียดนุไลน้องยิ่งยิ่งจีบทีมคณะกรรมการประสบการณ์ได้ที่มันต้องขึ้นอยู่คัดเลือกกรอบกิจกรรมหมกดอกคณะปะนั่นเลยที่เป็นตายเคยมีการประกาศกรุ๊ปโจทย์ประเทศคณะปะจีจนนำไปส่งโจรมจีเพียงเดียวไปช่วยนั่งคณะปะจีจนยังบางเคยตามตามตาพอรู้เรื่องนั้นนะบางตอนนั้นเลยคัดเรียนไล่หมกคณะปะสมัยนั้นเราเจ๊บ้า การพิการวัชนอตกรมประสาคมสังกัดไงตีมวยมิถุนาชั้นปีปอนดับปรุงปีนี้คณะปะสังกูเชียดชนะบานอาสนะเตียงอ้อเชียงปรามปอนกันไลน์ปนตายลูกมาวันนี้วันอ่างทามดอลเป็นนี้สกรรมจุนคณะปะประชังโนแต่ละสายจมโฮจมวยคณะปะนี้ดอกดายมันเป็นเทคนิคช่องบานคายมวยจำนวนโคมอยและคายแต่มินอาสนะเชิญโดยเชียร์คงจามรวมกลุ่มสวายเรียนรีเวง คงฉันนั่งจิ้มเรียบจิ้มเชยไอ้นั่งตะเกียวไอ้นั่งแคลมาเกะไอ้ตัวเกาะกงไหนฉันไม่ต้องจัดก็ไม่ได้มีจุดเดือดจืดเจ็ดนั่นเลยตั้งเวลาอ๋อนั่นเลยตั้งบางสติเนี่ยเชื่อใจยมเนี่ยแต่หากจิตเราได้เลยไอ้คนหนึ่งบรรทอนตำนานเป็นมุกยิบหน่อยต่อยยั่งในปฏิบัติการแบบเกย์ต่ายแต่ปูปา คือตกมันเองก็โคตรจับเป็นกระปะตักน้ำฝนเป็นเกตันทีใช่ไหมก็คันเป็นเงินสดจัดสุกเติมบกเตียนไอ้ก็ชุดกาบำเรอเวทีปรับบำเรอเชียร์เติมบกก็โคตรต่อไปเงินสถานการณ์เพราะเราใช้กองเป็นป่าโลกซ้อนเจนในยุคองค์การสมปันเกณฑ์ในยุคเพียบสังคมกัมพูชาบัญชีอยู่บอล การเปลี่ยนเปลี่ยนโนยังไม่ต้องการพัฒนาในนี้เรื่องเป็นเรื่องไม่ได้สำหรับการเปลี่ยนเรื่องมีเจ้าหัวหายมาให้แบบเราไม่ยอมยอมยอมการจดโจดออกไปอำนาจบอลสะนั่งที่บ้านจับตาให้สิบวัยเราเป็นอะไรมีนสุนเลงความโตคลั่งเตลือกระดาษผ้าดูเชียนนั่งยังเมื่อเคยจะทำไปโดยเชียนเปลี่ยนหมดจอดโดยเชียนถ้าเปลี่ยนความเชียนว่าสมาชิก แนวความตรหรือก็แนวนโยบายในกระดาษตัวเขียนการดำเนินเตรียมหมดหมอมประธานในทัพตุเกียนชันเปียนักนองกาต่อสู้จมวยในกระดาษตัวเขียนนะครับ
ចាសសូមអរគុណលោកស្រីកញ្ញាសិនចាំពៅរុសិតជាចៅសង្កាត់អូចាក្រុងបាត់ដំបងមកពីគណៈបក្សសង្គ្រោះជាតិបញ្ជាក់ចំហរ ចាសសម្រាប់ខ្ញុំដែលជាចៅសង្កាត់អូចាខ្ញុំមិនចាប់អារម្មណ៍របស់សម្តីរបស់សម្តេចជីវុអេតនីប្រសាសន៍កាលពីសមញ្ញទេពីពួកខ្ញុំយកឃើញថារដូវចិត្តរបស់ឆ្នោតឆ្នាំ2019កំពុងតែជាធម្មតាអ្នកនយោបាយតែងតែគៀងគងរួមកម្លាំងគ្រប់គ្រងរឿងមួយអ្នកចោះចូលធម្មតាហើយ ការចោះចូលរឿងមួយក៏ការពេញចិត្តនឹងវាមានជាហោហែរួចមកហើយការពីការបោះឆ្នោតកន្លងៗមកហ្នឹងប៉ុន្តែសំឡេងរបស់សង្គ្រោះជាតិនៅតែកើនរៀងរាល់ការបោះឆ្នោតប្រចាំឆ្នាំម្ដងគឺកើនរហូតចៅសង្កាត់ជាស្ត្រីវ័យក្មេងរូបនេះបន្តថាបើទោះបីជាគណៈបក្សសង្គ្រោះជាតិត្រូវរងការរំលាយក៏ដោយក៏ខ្លួនមិនក្បត់ឆន្ទៈម្ចាស់ឆ្នោតទៅចោះចូលជាមួយគណៈបកកាន់អំណាចឡើយប៉ុន្តែសម្រាប់ខ្ញុំយល់ឃើញថាខ្ញុំមានខ
ឲ្យតែឆ្នោតពីព្រោះការពិឆេមីតនានេះពេលកន្លងមកហ្នឹងគឺជាប្រតិបត្តិរបស់ឆ្នោតឲ្យគណៈបកសង្គ្រោះជាតិដូច្នេះក្នុងនាមខ្ញុំទូបីត្រូវបានគណៈបកសង្គ្រោះជាតិត្រូវបានធ្វើរំលាយគណៈបកហើយខ្ញុំជាចៅសង្កាត់ត្រូវបាត់បង់ជំនឿទីតំណែងគឺអត់សំខាន់សម្រាប់ខ្ញុំទេសំខាន់បំផុតគឺខ្ញុំរក្សាឧត្តមគតិដើមរបស់ខ្ញុំគឺមិនផ្ដាច់ឆន្ទៈរៀនឲ្យបានបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិកាលពីខែ6ជាង5000សម្ដីនៅក្នុងបោះឆ្នោតគណៈបកសង្គ្រោះជាតិលោកសនជ័យយល់ថាយុទ្ធសាស្ត្ររបស់គណៈបកកណ្ដាលអំណាចអាចអូសទាញសមាជិកគណៈបកប្រឆាំងបានតិចតួចប៉ុណ្ណោះមើលឃើញថាអ្វីដែលតូនយោរំខ្ញុំបានធ្វើហ្នឹងដូចជាអ្វីដែលគេហៅថាជាការរំខើបជាការតែកទាញមួយដើម្បីឲ្យមានការចុកចូលទៅគណៈបកកណ្ដាលអំណាចហ្នឹងពីសមាជិកគណៈបកសង្គ្រោះជាតិតែប៉ុន្តែយុទ្ធនាការបែបនេះខ្ញុំមើលឃើញថាជារបៀបមួយឬក៏ជាវិធីមួយដែលមានការគិតពាក់ព័ន្ធជាមួយនៅអនាគតនៃគណៈបក្សសង្គ្រោះជាតិអញ្ចឹងនៅពេលដែលគណៈបក្សសង្គ្រោះជាតិមិនទាន់ត្រូវបានរំលាយអ្វីដែលនាយរដ្ឋមន្ត្រីធ្វើនោះគឺថាមានចរិតវិការបន្លាយផងបំភ័យផងហើយតែកទៀងអ្នកនាំពាក្យគណៈបក្សប្រជាជនកម្ពុជាលោកសុកអេសានមានប្រសាសន៍ថាការអំពាវនាវរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺជាការផ្សះផ្សាជាតិតាមពីនេះរបស់សម្ដេចតេជោហ៊ុនសែនប្រមុខរដ្ឋាភិបាលក៏ដូចជាប្រធានគណៈបក្សប្រជាជនកម្ពុជាគឺក្នុងក្របខ័ណ្ឌដើម្បីធ្វើឲ្យមានយ៉ាងណាសុខដុមនីយកម្មនៅក្នុងសង្គមកម្ពុជាបញ្ចប់នៅចំនួនដោយបណ្ដាប់អាវុធឬមួយចំនួនដោយវិធីផ្សេងផ្សេងដែលប្រឆាំងអំពីគោលការណ៍លទ្ធិជាតិតែនឹងនីតិរដ្ឋចឹងនេះបានសម្ដែងពីនេះដើម្បីអីដើម្បីធ្វើយ៉ាងម៉េចឲ្យមានការស្រុះស្រួលជាតិតែកុំឲ្យប្របាក់បរទេសឬមួយក៏បង្កើតអាចមានបញ្ហាផ្សេងផ្សេងនាំឲ្យមានបញ្ហាអន្តរាគមន៍ពីខាងក្រៅដែលជាការលូកដៃចូលមកកិច្ចការផ្ទៃក្នុងរបស់កម្ពុជាក៏ប៉ុន្តែលោកសំជ័យចោទជាសំណួរថាតើឆន្ទៈរបស់ប្រជាប្រដ្ឋយកទៅណានៅពេលដែលពួកគេចោះចូលជាមួយគណៈបកថ្មីមួយទៀតមើលទៅលើលក្ខណៈសម្បត្តិផ្លូវច្បាប់ហើយច្បាប់ដែលទៅតែវិសោធនកម្មហើយបានអនុម័តដោយសភាថ្មីថ្មីនេះខ្ញុំថាបើមិនទាន់មាននៃប្រតិភពនៅក្នុងការអនុវត្តដល់ហើយទេអញ្ចឹងអ្វីដែលជាការធ្វើឲ្យកាន់តែគូកញ្ជ្រោលឬមួយក៏ប្រើប្រាស់តាមនយោបាយដើម្បីតែកទេនេះខ្ញុំនៅតែមើលឃើញថាជាប្រភេទយុទ្ធនាការមួយនៅក្នុងការតែកទេអ្នកដែលគ្រប់គ្រងគណៈបក្សប្រជាជាតិអញ្ចឹងតាមរយៈយុទ្ធសាស្ត្រមួយនេះខ្ញុំអាចមើលឃើញថាបើសិនជាសមាជិកគណៈបក្សប្រជាជាតិណាមួយដែលធ្វើតាមយុត្តិរដ្ឋត្រីពេលនោះវាអាចជាមានចំនួនមួយសួរអំពីថាតើខាងចាក់របស់ប្រជារដ្ឋដែលបាត់ដល់គណៈបក្សប្រជាជាតិហ្នឹងថាតើនឹងគេយកទៅណាយ៉ាងណាក៏ដោយអ្នកនាំពាក្យគណៈបក្សប្រជាជនកម្ពុជាលោកសុកអេសានឆ្លើយតបគឺប្រជាពលរដ្ឋឆន្ទៈប្រជាពលរដ្ឋនឹងបោះឆោតឲ្យគាត់មិនមែនឲ្យធ្វើបាតកម្មចង់ផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់ទេគឺឲ្យគាត់មកធ្វើការបម្រើរាជមូលហេតុនេះបានធ្វើបាតកម្មតូចបាតកម្មធំញុយញងដល់កម្មករទាមទារប្រាក់ខែរហូតប្រែក្លាយពីបាតកម្មទៅគបកម្មចង់ផ្ដួលរំលំលារដ្ឋាភិបាលតាមទ្រឹស្ដីការហ៊ុនសែនអើយចុះចេញបងមិនចោះទេដាក់កណ្ដាលឲ្យឡើងដាក់ឲ្យចោះបងមិនចោះទេជាងទម្លាក់អីអាហ្នឹងវាតើជាលទ្ធិប្រជាធិបតេយ្យនៅប្រទេសណាដែលអនុវត្តនៅលើពិភពលោកអញ្ចឹងនេះខ្ញុំយល់ថាគាត់នឹងដើរផ្ទុយអំពីគោលការណ៍លទ្ធិប្រជាធិបតេយ្យហើយក៏ផ្ទុយអំពីឆន្ទៈប្រជាពលរដ្ឋដែលលោកចង់បានដែរហើយពេលដែលមករហូតចាប់តាំងពី2000
ดับบูนปีปอนดับปรามปีปอนดับมวยนิสัยกัดดาวตามชันเตอเรียเต้กามิทินิสหการอุปถัมภ์ได้สิ้นวิญญูลิงกาเฟ่ได้มีสินโปรบัตได้มีแต่มวยกุดเนื้อกัมพูชีตุ่มเนตันเดิงตุรสับเล็กโซนดับมวยประมาณร้อยดับประมวยปีร้อยมาเพย์ปีหนึ่งโซนดับมวยประมาณร้อยดับประมวยปีร้อยมาเพย์ปีคูลิงฟิล์มมีเสวะบัตสติกเกอร์ตุกกามเลสไมยูวีบานมวยร้อยปีร้อยกัดกำดาบ้านจับปีหกสับประมวยปีร้อยหลังเต๋อหนึ่งมิสติกเกอร์สวัสดิ์เพียบกาปีใบกันเจาะโซนเตะเติงตามต
2023សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS Cafe Funon សញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជន Juvenery ខ្មែរ ISI Farm ផលិតផលសង្កសីគុណភាពខ្ពស់ ផលិតតាមបច្ចេកវិទ្យាជប៉ុននិងអូស្ត្រាលី វត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9002:2008 ប្រើប្រភេទថ្នាំពណ៌លេខ 1 ដែលទទួលស្គាល់ជាសកលតាមស្តង់ដារ GIS ISI Farm ជាប់ធនជានិរន្តរ៍ ISI Farm ជាផលិតផលរបស់ ISI Steel ទេសនាព្រឹត្តិការណ៍ពិភពលោក ខណៈដែលក្រុមជីហាតអង្គការអ៊ីស្លាមកំពុងតែឈានទៅបាត់បង់ដែនដីកាន់កាប់ស្ទើរតែទាំងស្រុងនៅស៊ីរីនិងអ៊ីរ៉ាក់វិបត្តិថ្មីមួយទៀតបានលេចខ្លួនឡើងនោះគឺបញ្ហាអធិបតេយ្យភាពរបស់ជនជាតិគុរដែនដីកាន់កាប់ដោយជនជាតិគុរស្ថិតនៅរបបរបាយភាគខាងជើងអ៊ីរ៉ាក់និងស៊ីរីជាប់នឹងព្រំដែនទួរគី ជ័យជំនះទៅលើក្រុមជីហាតអង្គការអ៊ីស្លាមគឺបានមកមួយផ្នែកធំដោយសារតែការតស៊ូប្រយុទ្ធរបស់កងកម្លាំងគុរនេះក្រុមគុរសង្ឃឹមថាថ្ងៃណាមួយសហគមន៍អន្តរជាតិនឹងគ្រប់គ្រងឲ្យខ្លួនអាចប្រកាសឯករាជ្យមានប្រទេសដាច់ដោយឡែកក៏ប៉ុន្តែសម្រាប់ពេលនេះអ្វីៗហាក់ដូចជាស្ថិតនៅក្នុងក្តីអស់សង្ឃឹមដោយសារតែការតស៊ូចង់បានអធិបតេយ្យរបស់ជនជាតិគុរនេះបានក្លាយជាប្រភពថ្មីនៃជម្លោះនិងអសេរភាពនៅក្នុងតំបន់ដ
ในดับบันดาวมือเปียดารุเตยังสับมอมปิไซบาคมินกองกำลังเกือบมาเลเซียจุ่มแน่ตะลือกรมชีฮารองการอิสลามมันทานในอิรักหรือในซีรีพุทธิมันอาจถึงมุกเลื่อนโดยเป็นอิตีกองตอบสัมปันมัดดำเนินอเมริกีแนนอนมกบานตุ่มนกบมรองเตียงซามเปรียเตียงปัจจัยเกตดอลกองกำลังเกือบพร้อมเตียงบานช่วยตุ่มเนี่ยกรอบใบบางเพลย์ไปเรืออากาศดำใบยกชนะเรือกรมชีฮารองการอิสลามปีมวยดำหนักเตียงมวยดำหนักกรมเกือบบานดันดามยกดันใดกันกับปีกรมชีฮาร์เนื้อจนลอฮ์โรเวียงอิรักนังซีรีเพียขังจึงจบใจนี้บานจุ่มรุ่นใหญ่ก็ได้สังคมระบบกรมเกือบทานังบานประกาศไอกรีกดำเนินการควบคุมปีสำนักสากลมันระเชียนุรัตเตลิจรูปเรียงอย่างฉบับดันใดกรมเกือบดำเนินในอิรักพองในซีรีพองบานริกันแต่ทมเอาชีวิตไปเดรัฐาพิบาลอิรักนังรัฐาพิบาลซีรีกองปุ่งอวัตเมียนในเพียขังจึงนุวิบานจุ่มรุ่นใหญ่ตัดจัดจังบานไอกรีกระบบกรมเกือบผู้กันโจรลางกันแต่คลังก็ปัญหาเอาไว้ไว้วิมันนี้สรุปโดยการสมานตีวิสนาเถื่อนตายอยู่ที่ประบอกจนจุดเกือกตระช่องกัดในอุปสรรคจิจารกรมเกือกในดับบันสไฟยัดเกือกดิสทานระบอกอิระบานประยิประยับบอชนาปรจิมาเตกาปิดง่ายที่มาพิปรามกันยามุนิชิกาปิดและแต่พอสำเร็จนาวกอมโตรพลุกตึกพลุกไดเมนตายวิคมีในตีบาสันจิรัฐาพิบาลอิระมันโปร่งจีนิตเตียดกรมเกือกอิระนี้สถานในไอเกาปมีนบอร์ติงนามุยความตรอลอยกรมทาลอยดอลเตอร์สหรัฐอเมริกได้ตายแต่จะลงบ่มรองกรมเกือกตั้งตายปีดามเรียงหมกอเมริกทรวบันประดอลประปรกุลอาวุธเอากรมเกือกอิรักขนมกาโตตั้งจีมวยนรัฐาพิบาลสดามฮุเซนหอยกรอยหมกจีมวยหนึ่งกรมจีฮาร์องการอิสลามกอมเมนต์เปิดแต่กลุ่มเพชรทากรมเกือกกรอนตายจีโกนกำบัดได้ลำเล็กใจปราแต่ตำหนออเมริกมันอาจเติมปลดถอยความตรอกรมเกือกหอยใบขนองดรัฐาพิบาลอิรักลอยทำไมนี่ชิกาเวบอรัฐาพิบาลอิรักบานเหมือนจุนตัวตือวีดันดามดับบอลกึกกู้ปีกาการกับระบบกรมเกือบวิ่งทลอบถักกาคณีขนมสองเครียมกมติกรมชีฮาร์แต่เป็นนี่กองตอบอิรักนั้นกองกำลังเกือบเตลบังคอมจัดฉบังคณีดามไปดันดามดันได้การกับจิตมุสซาดาในการประยุทธ์ในดับบอลกึกกู้สลับเชียงสามสับเนะตีบอมพอดดับบอลนี่บานแทะเตลขนมได้ระบบกองตอบอิรักวิ่งบัดบองดับบอลกึกกู้กรมกู้คือบัดบองประพบจำนวนมุ่ยพนายปรุตินุคือจีดำบอลอันดงเปรงในจีสักเพียบบรรเจธารัฐาพิบาลิระมันซอกจัดจ่อจันกรมกู้จีดักขาดอุปสรรคมุ่ยเตียนุคือสมัยแต่พระไทยขนมระบอกธนาดักน้อมจรณาต่อสู้กู้เนื้ออิระก็ผมสลบขึ้นได้ในยัยจอมคือกรมกู้อิระเมียนปีปะปะติมวยคือปะประเจธาปไตยกู้
ដែលបកនេះមាននានាការតស៊ូចង់បានឯករាជ្យខ្លាំងក្លាបំផុតបកមួយទៀតគឺបកសម្ព័ន្ធអ្នកជាតិនិយមគឹកឌីស្ថានដែលបកនេះមាននានាការទុនជាងហើយមិនចង់ប្រឈមមុខដោយផ្ទាល់ជាមួយនឹងរដ្ឋាភិបាលអ៊ីរ៉ាក់ទេជាមួយនឹងបរាជ័យនៅតំបន់គឹកគឺកាលពីសប្តាហ៍មុននេះថ្នាក់ដឹកនាំបកប្រជាធិបតេយ្យគឹកខ្លះបានចោទទៅក្រុមសម្ព័ន្ធអ្នកជាតិនិយមគឹកឌីស្ថានម្ខាងទៀតថាបានបន្ធូរដៃបណ្តោយឲ្យកងទ័ពអ៊ី
clang. Chen nít tít, Iran nó, mình ách áp đáy cho mơ đồng bọn cướp đi sản ra khai chỉ rõ ai gửi bản tí, bố thà vì nâng thuốc ở rư, riêng đá đó đồng bọn nước phía phía dọc Iran, đã xâm bố tất đòi chân chết cướp đài. Tôi chỉ nói hỏi bản chỉ Iran bản thuốc cướp giang, đảm bấy dốc chết cồng bạc xâm bố nè chết đi dùng cướp đi sản, bố thà cồng nít mình xây bạch nhà trong bản ai gửi khlang. Bà dường cho lòng tới khang đầy xì rì, cồng cướp nơi tí nụ, cứ rất tên mình nơi cả khâu chân ngay vì cồng cướp nơi khăn đàn đầy Ira. กรมเกือกในซีรีส์มวยเพียรทอมคือสัตว์ในขนมจรณาในปะปุลกอเกือกดิสทานไฮกัตฮาเปเปกาจรณานี้มีนตุมโฮมนั่งกำลังคลั่งในตุกีหนึ่งเพียรคางจึงซีรีส์ก็เป็นตายกรมเกือกในซีรีส์มันมีนมาจากตาจังบานไอเกรียกโดยกรมเกือกในอิรักลอยกรมเกือกซีรีส์มันต่อปีบานเวียยกชนะกรมจีฮารองการอิสลามหนึ่งบานปงริกแดนใดระบอบคลุนุก บางทุกประชุมมติมวยการปีสนามปีปอนด์ปีดามใบดักน้อมดับบอลคลุนขนมเพียบสบายยัดใต้มันปลายคลุนเจนปีซีรีตีขนมในนี้กรมเกือกซีรีมันจ้องประชุมมกจิมินรัฐาภิบาลระบอบโลกบาชาอาลาซาดไลเฮาสกจัตหาการจิมินรัฐาภิบาลนิจารันเจียงเนี่ยวิเพียคลักกึศธาจิมินรัฐาภิบาลนิจารันเจียงเนี่ยวิเพียคลักกึศธาจิมินรัฐาภิบาลนิจารันเจียงเนี่ยวิเพียคลักกึศธาจิมินรัฐาภิบาลนิจารันเจียงเนี่ยวิเพียคลักกึศธาจิมินรัฐาภิบาลนิจารันเจียงเนี่ยวิเพียคลักกึศธาจิมินรัฐาภิบา
ក៏មិនអាចធ្វើអ្វីដោយតក្រហល់បានដែរព្រោះថាមានទូគីនៅចាំយាមយ៉ាងប្រុងប្រយ័ត្នការប្រដៃខ្លួនមានឯករាជ្យរបស់ក្រុមគឹកនៅសេរីគឺមានន័យថាវាជាគ្រោះថ្នាក់សម្រាប់ដែនដីភាគខាងត្បូងរបស់ទូគីដែរព្រោះថាទីនោះក៏សម្បូរទៅដោយសហគមន៍ជនជាតិគឹកដែរអ៊ីរ៉ង់អ៊ីរ៉ាក់សេរីទូគីសុទ្ធតែមិនចង់ឃើញប្រទេសគឹកឌីស្ថានរះឡើងទេព្រោះវានឹងធ្វើឲ្យរង្គើដល់បូរណភាពដែនដីរបស់គេរៀងៗខ្លួន ដូច្នេះគេនឹងធ្វើគ្រប់យ៉ាងដើម្បីបង្អាក់ក្តីស្រមៃរបស់កងកម្លាំងគឹកមានតែអ៊ីស្រាអែលមួយប៉ុណ្ណោះនៅក្នុងតំបន់ដែលបានប្រកាសគាំទ្រការតស៊ូចង់បានឯករាជ្យរបស់ជនជាតិគឹកបើសិនជាការគាំទ្ររបស់អ៊ីស្រាអែលនេះប្រែក្លាយទៅជាការផ្តល់លុយកាក់និងអាវុធដោយសម្ងាត់ទៅឲ្យក្រុមគឹកនោះភ្លើងសង្គ្រាមប្រកាសជាឆេះគ្មានថ្ងៃរលត់ឡើយអ្នកវិភាគភូមិសាស្ត្រដើមបូព៌ាសុទ្ធតែបានលើកឡើងថាការទាមទារឯករា
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់ប្រជាពលរដ្ឋក្នុងការរួមគ្នាដោះស្រាយបញ្ហាប្រឈមដែលកំពុងជួបប្រទះនៅក្នុងប្រទេសកម្ពុជាហើយអ្នកដែលរងទុក្ខវេទនាគឺប្រជាជនគឺស្លូតត្រង់ឯណោះទៅវិញទេ ស្ដាប់វិទ្យុបារាំង ប្រធានបទស្ដីពីកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីត្រូវបានកាសែតនាំគ្នាចុះផ្សាយយ៉ាងព្រមព្រៀងនៅថ្ងៃនេះភ្នំពេញពោបានឡើងចំណងជើងថាលោកហ៊ុនសែនថាខ្លឹមសារកិច្ចព្រមព្រៀងក្រុងប៉ារីត្រូវបានរំលាយចរដ្ឋធម្មនុញ្ញខណៈលោកកឹមសុខាស្នើឲ្យមានការកោះប្រជុំប៉ុន្តែនៅពីលើចំណងជើងកាសែតបានដាក់រូបភាពផ្សេងនោះគឺលោកស៊ុនជូអាបេនាយករដ្ឋមន្ត្រីជប៉ុនប្រធានបទស្ដីពីកិច្ចព្រមព្រៀងក្រុងប៉ារ
លោកឡាវមកហើយដែលកសែតហៅថាជាអ្នកវិភាគលើកឡើងថាការអនុវត្តកិច្ចព្រមព្រៀងក្រុងប៉ារីសបានបរាជ័យចាប់តាំងពីមានការប៉ះទង្គិចគ្នាដោយបង្ហូរឈាមរវាងកងកម្លាំងដែលស្មោះស្ម័គ្រនឹងលោកហ៊ុនសែននិងសម្ដេចក្រុមប្រឹក្សារដ្ឋបាលរដ្ឋនៅក្នុងឆ្នាំ1979និងបន្តមកដល់ពេលបច្ចុប្បន្នចំណែកឧត្តមស្នងការទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាបានលើកឡើងនៅក្នុងកសែតភ្នំ
ដែលស្វែងរកការលើកឡើងនេះលោកហ៊ុនសែនបានតបចោលរាល់ការរិះគន់ទាក់ទងជាមួយនឹងកិច្ចព្រមព្រៀងក្រុងប៉ារីសថាវាបានហួសសមយរួចទៅហើយនិងវាមិនអាចទៅរួចទេចំពោះការអំពាវនាវឲ្យមានកិច្ចប្រជុំឡើងវិញនោះនេះបើតាមកាសែតភ្នំពេញប៉ុស្តិ៍រីឯកាសែតកម្ពុជាថ្មីវិញក៏បានឡើងចំណងជើងបែបគាំទ្រថាចំថ្ងៃខួប20 6ឆ្នាំប្រទេសកិច្ចព្រមព្រៀងក្រុងប៉ារីសនឹងហើយដែលបដិយោបាយមួយនឹងត្រូវរំលាយនៅក្នុងសម្ដែងវិញ
ប្រធានបទដែលខ្លឹមសារមានន័យជួយបន្តបន្ថែមដល់រដ្ឋាភិបាលនៅក្នុងការវាប្រហារទៅលើគណៈបកប្រឆាំងប្រធានរឿងទាំងនោះរួមមានប្រមុខគណៈបកប្រជាជនកម្ពុជាផ្ដល់ឱកាសឲ្យចៅសង្កាត់មេឃុំគណៈបកសង្គ្រោះជាតិចងរក្សាតំណែងត្រូវចោះចោលជាមួយគណៈបកប្រជាជនកម្ពុជានិងបានបន្តនិយាយរឿងមួយដែលចុះផ្សាយក្រោយគេបន្តិចថាគឺតំណាងនៃគណៈបកសង្គ្រោះជាតិលោកឡុងប៊ុននេះសូមចូលជាមួយគណៈបកប្រជាជនកម្ពុជា ប្រធានរឿងមួយទៀតដែលរដ្ឋសមីកម្ពុជាចុះផ្សាយចុងក្រោយនោះសម្ដេចហ៊ុនសែនកំថាខ្ញុំចាត់ការដៃគូនយោបាយឲ្យសោះព្រោះអ្នកតាំងខ្លួនជាសត្រូវរបស់ខ្ញុំបន្តពីក្រោយដែលកាសែតកម្ពុជាថ្មីសម្ដេចនាយកប្រតិភ្នាក់ប្រជាឆាំងថាកំចង់ប្រើប្រាស់កាកបោះប្រដាប់អាវុធគឺមិនអាចទៅរួចទេ វិស្សបារាំត្រជាតារ៉ាហ្វីជាទីក្រុមកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់វិស្សបារាំងយើងឈានជិតដល់ទីបញ្ចប់ហើយក៏ប៉ុន្តែមុននឹងបញ្ចប់នាងខ្ញុំសូមជូនព័ត៌មានសង្ខេបសំខាន់ៗប្រចាំថ្ងៃឡើងវិញសមាជិកប្រសិទ្ធភាពអាមេរិកដ៏មានឥទ្ធិពលម្នាក់បានដាក់អាសនៈវិទ្យាឲ្យរដ្ឋាភិបាលទីក្រុងភ្នំពេញដោះលែងលោកកឹមសុខាប្រធានគណៈបកប្រឆាំងត្រឹមថ្ងៃទី9ខែវិច្ឆិកាខាងមុខបានមិនដូច្នេះទេសហភាព
ដែលបានចាប់ខ្លួនសមាជិកប្រសាភីអាមេរិកដ៏មានឥទ្ធិពលម្នាក់មកពីគណៈបក្សសាធារណរដ្ឋរបស់លោកដូណាល់ត្រាំប៉ុន្តែមន្ត្រីរដ្ឋាភិបាលកម្ពុជាបានចាត់ទុកលិខិតនេះថាគ្រាន់តែជាការស្រមើស្រមៃប៉ុណ្ណោះយើងស្ដាប់បាទសំណាប់ឡើងវិញ ในขณะนี้ขัดพยานติดกันอายุเกะอริจตุการบุชีประจำเนื้อสหรัฐอเมริกาปิดไฮตีมาไพ่ใบโตลาโลกเทตครุสมาจากประสพีสหรัฐอเมริกามอบปีคณะปะสาธารณรัฐบาลสัมดายกาเพื่อบารมีคลังจมปูสถานพิธีนโยบายในกัมพูชีกลายปีเมียนการจับขลุ่มประเทศคณะปะประชาโลกกัมสุขารวมเตียงการทวีตุกบกมันในมาเลยคณะปะประชาเนริยะเปียจงกลายนี้ในขณะนี้ขัดพยานติดกันโลกจุ่มบุญร้องอายุเกะอริจตุการบุชีประจำเนื้อสหรัฐอเมริกาหนึ่งมิตรสิบนี้โลกเทตครุส
នឹងជាគណៈកម្មការសេវាកម្មកងទ័ពបញ្ញត្តិរដ្ឋបាលនិងគណៈកម្មការចម្រុះសេដ្ឋកិច្ចនៃប្រសិទ្ធភាពសារដ្ឋអាមេរិកបានស្នើឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងមាននៅក្នុងគណៈបកសង្គ្រោះជាតិលោកកឹមសុខានៅត្រឹមថ្ងៃទី9ខែវិច្ឆិកាខាងមុខនេះបើក្នុងករណីមិនដោះលែងទេនោះលោករួមជាមួយនឹងសហការីរបស់ខ្លួនទាំងនៅក្នុងរដ្ឋសភានិងរដ្ឋបាលរបស់លោកដូណាល់ត្រាំនឹងពិនិត្យមើលមន្ត្រីជាន់ខ្ពស់កម្ពុជ
ในคารบอลลูกเทดกรูสบานทเวลักษณะเตียได้เมียการุมเลือกลางเว้นในโคบเลือกที่มาเผยประมวยฉน้ำในกัจปรมเปลี่ยนสันติพิบติกรงปารีสไงตีมาเผยใบตุลาได้ลูกเทดกรูสบานหาการจะพรุ่งประเทศคณะปะประช่างลูกกำศขานิทามันตรำแต่ทเวอากรุธนะดาวตำแหน่งตำโนโรเวียนสารอเมริกนั่งประเทศกัมพูชีปนอตีใต้หนึ่งทเวอากรุธนะดาวตำนาการอธิปรชิตปไตยในกัมพูชีผ่องได้หอยทาการมันพร้อมดาวแรงลูกกำศขาในตรำไงตีประบุนวิจิกาได้จิตไงจงกร้อยในการจอดชั่วบอลฉน้ำสำหรับกับบอลฉน้ำ
ក្រុមតាជាការស្រមើស្រមៃប៉ុណ្ណោះលោកបានបន្ថែមថាកម្ពុជាក៏មិនព្រួយបារម្ភនោះដែរចំពោះការប្រមានដាក់ទណ្ឌកម្មមកលើមន្ត្រីរដ្ឋាភិបាលកម្ពុជាដោយការលើកឡើងនៅក្នុងលិខិតរបស់សមាជិកព្រឹទ្ធសភាអាមេរិកនោះនេះឡើយសូមបញ្ជាក់ថានេះមិនមែនជាប្រតិកម្មលើកទីមួយប្រឆាំងនឹងរដ្ឋាភិបាលទីក្រុងភ្នំពេញក្រោយពីការចាប់ខ្លួនប្រធានគណៈបកប្រឆាំងលោកកឹមសុខានោះទេខណៈដែលរដ្ឋាភិបាលកម្ពុជានៅតែអាងថា វិធានការរបស់ខ្លួនគឺចាំបាច់ក្នុងការរក្សាសន្តិភាពនៅកម្ពុជាអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីកម្ពុជាលោកផៃស៊ីផានបានអះអាងនៅថ្ងៃនេះថាកម្ពុជាមិនចាប់អារម្មណ៍នឹងលិខិតចំហរបស់អង្គការអន្តរជាតិជាង 55នេះសេចក្តីស្នើច្បាប់ចំនួន4ដែលអំពីវិសោធនកម្មច្បាប់ស្តីពីការបោះឆ្នោតដែលរួមមានការបែងចែកអាសនៈរបស់គណៈបញ្ញោបាយណាមួយដែលត្រូវបានរំលាយចោលឬក៏បោះបង់អាសនៈចោលផងនោះបានទៅដល់ដៃក្រុមប្រឹក្សាធម្មនុញ្ញហើយនារសៀលថ្ងៃទី21ខែតុលានេះក្រុមប្រឹក្សាធម្មនុញ្ញនឹងបើកកិច្ចប្រជុំពិនិត្យនិងពិភាក្សាមុននឹងដាក់ថ្វាយច្បាប់នេះទៅកាន់ព្រះមហាក្សត្រ ឯការរដ្ឋទូតបង់ក្លាដែសប្រចាំអង្គការសហប្រជាជាតិនៅទីក្រុងហ្សឺណែវបានថ្លែងនៅថ្ងៃច័ន្ទម្សិលមិញថាប្រទេសបង់ក្លាដែសបានទទួលជនភៀសខ្លួនជនជាតិភាគតិចរ៉ូហីងយ៉ា 1.4បានឡើយយើងស្ដាប់នៅបេណាដេតឡើងវិញចាប់តាំងពីថ្ងៃទី23ខែសីហាមុនជនចំនួន6សែនអ្នកបានឆ្លងកាត់ព្រំដែនរវាងភូមានិងបង់ក្លាដេសដើម្បីគេចចេញពីអំពើហិង្សារបស់កងទ័ពភូមាដែលធ្វើការវាយលុកនៅរដ្ឋអារ៉ាកាន់ជាទីដែលសហគមន៍ជនជាតិភាគតិចរ៉ូហីងយ៉ាកាន់សាសនាអ៊ីស្លាមរស់នៅកងទ័ពភូមាបានវាយលុកដើម្បីសងសឹកតបតល់នឹងការវាយប្រហារមួយរបស់ក្រុមឧទ្យមរ៉ូហីងយ៉ា ព័ត៌មានការរបស់យោធាភូមិនេះត្រូវបានអង្គការសហប្រជាជាតិវាយតម្លៃថាកងទ័ពភូមាកំពុងធ្វើនយោបាយបោះសម្អាតជនជាតិភាគតិចរ៉ូហីងយ៉ាលោក Shamim Ashan ឯកអគ្គរដ្ឋទូតបង់ក្លាដេសប្រចាំអង្គការសហប្រជាជាតិនៅទីក្រុងហ្សឺណែវបានថ្លែងបញ្ជាក់នៅនាឱកាសនេះសម័យប្រជុំរបស់ក្រុមប្រទេសដែលជាម្ចាស់ជំនួយថា ការពីខ្លួននៃជនជាតិភាគតិចរ៉ូហីងយ៉ានេះគឺជាការចាក់ចែងដ៏ធំសម្បំផុតពីប្រទេសតែមួយគត់ចាប់តាំងពីអំពើប្រល័យពូជសាសន៍នៅប្រទេសរ៉ុនដាក្នុងឆ្នាំ 1994មកលោកបានគូបញ្ជាក់ទៀតថាជនភៀសខ្លួនរ៉ូហីងយ៉ានៅតែបន្តភៀសខ្លួន ចូលមកកាន់ប្រទេសបង់ក្លាដេសជារៀងរាល់ថ្ងៃបើទោះបីជាមានអ្នកខ្លះអះអាងផ្ទុយស្រឡះក៏ដោយក្តីក៏អំពើហិង្សានៅរដ្ឋអារ៉ាកាន់នៅមិនទាន់បានបិទបញ្ចប់ឡើយក្នុងពេលនេះរដ្ឋមន្ត្រីក្រសួងហត្ថលេខាបង់ក្លាដេសកំពុងស្ថិតនៅក្នុងទីក្រុងរ៉ងគូនដើម្បីធ្វើការពិគ្រោះគ្នារោគដំណោះស្រាយជាប់លាប់មួយនៅក្នុងវិបត្តិជនភៀសខ្លួនរ៉ូហីងយ៉ានេះជាការបញ្ជាក់បន្ថែមរបស់ឯកអគ្គរដ្ឋទូតបង់ក្ល
គឺជាជនអន្តរប្រវេសន៍ខុសច្បាប់មកពីប្រទេសបង់ក្លាដេសការបដិសេធយ៉ាងជាក់ស្ដែងនៅអត្តសញ្ញាណជនជាតិភាគតិចរូហីងយ៉ានេះនៅតែជាឧបសគ្គដ៏ចម្បងមួយនេះជាការគូសបញ្ជាក់បន្ថែមរបស់លោកដាសានៅថ្ងៃច័ន្ទម្សិលមិញសន្និសីទអន្តរជាតិមួយបានបើកនៅទីក្រុងហ្សឺណែវដើម្បីធ្វើការអង្គាមូលនិធិដើម្បីយកទៅជួយដល់ជនភៀសខ្លួនរូហីងយ៉ាប្រមាណជា 9000នាក់នៅក្នុងប្រទេសបង់ក្លាដេសបន្ទាប់ពីបានភៀសខ្លួនកិច
ในกรมนตรีนาได้เปรียบว่าในขนมอำเภอหงษาประชาชนมุสลิมโรฮิงญาจนโรฮิงญาจีจานเนี่ยได้บันบังคมเจ็ดผีคลุ้นแต่การบังกลาได้ดำเนินกิจกรรมอำเภอหงษาเนี่ยน้องพี่กระทรวงการบริษัทรัฐอเมริกาบันทลายท่ายิงโซ่มังฮังกาปลุยบารมีคลั่งจุ่มบินปฏิการได้กัดมินลาในรอบหลักทิ้นนึ่งอำเภอหงษารุมลบสุดจนจิตโรฮิงญาวิจิกาจำบัดได้บุกเกอร์ก็สถาบันนี้เนี่ยแต่ตัวตัวขอดเลยจำพวกอำเภอโคเคนี กับกีบานประกาศเล่นออยมิ่นรถจนปราสังมาจุดบักบอในขนมกรงในชนำปีปอนสามสิบอภิวากรงทมทมหากาทาเซสาสับดาจีองการดำเนินออยกรงทมทมจำนวนการสมมุติในเลือกบ้านสัญญาร่วมคณีในไทยจันตีมาเผยใบตุลาท่าหนึ่งจัดวิธีนาการกรุ๊ปไกโปรแกรมการเสียกรงปารีชนำปีปอนดับพรำหนึ่งสัญญาปลายคลายกรงระบบปุ๋ยเตยจีดับบอนในขมิ้นกาบันเจนอุสมันปุลกาบนเด เราลุ้นใจในนิ่งกันยาชิติกรบกรรมวิธีพอเดมิเรียเปย์เป็นมือม้าระบบวิชุบารังยื่นเลือกเป็นรัสเซียนี้บัญชีหมกดาวที่บรรจับสมกุลโลกเนี่ยได้แต่งแต่งบัตรสำหรับกรรมวิธีพอเดมิเรียระบบวิชุบารังกรรมวิธีพอเดมิเรียเปย์เป็นมือม้าระบบวิชุบารังแต่ชิดอาราฟีหนึ่งวันหมกจูบโดนแอนยิงชีบันต่อเตี้ยในหยุบนี้กิจจับปีมังพรำปีดามังพรำใบหยุบสมกุลองวิซาได้มาบัญชีในประชาชนในปีนี้นิ่งชมรถมูลนิการหนึ่งสาขาเรวิชุบารังแต่งอ๋อสมกุลหนึ่งส้มจุ่มริบเล